នៅរឿងរឿងដងបាទរឿងដងបាទកណាកាលណារឿងដងវាអត់ទាន់នេះវាធ្វើទុកបងស្របបែបស្របយ៉ាងឲ្យសឹងមនុស្សគុំមានស្អីគុំមានធ្វើទុកដែរនោះបងកណាក៏រត់បានប្រើឆ្នាំនឹងទៅឃើញថាវាស្រួលកណាអត់មានបបាក់អីអត់ទេកណាកណាបងការដែលឈឺចាប់ក្នុងតាមបាទអីគឺអត់ដែរស្មើយ៉ាងមកបងធម្មតាយើងបត់ចូលក្នុងបន្ទប់ទឹករឿងអីមិនយូរតែណាបើយូរអត់មានធ្លាក់អីដោយការមុននេះបើឃើញតែរៀបអំចាស់ខ្លួនយើងយើងដឹងហើយណាបើប្រើដល់ដឹងថាអូប្រើឆ្នាំនេះមានសិទ្ធិភាពមែនតាំងពីប្រើមកវាឃើញបានជាឃើញបាននេះមែនអត់ទៅរៀបហ្មងដូចយើងកាត់បើដូចយើងកាត់ពីបាតចេញស្អាតហ្មងកណាកណាម្ចាស់រាល់ដងយូណាជាទៅយូណាមកជា3ឯងក៏មានដែរតាពុកម៉ែមីមីងកំពុងតែមានជំងឺរ៉ាំរ៉ៃប្រឹងព្យាបាលយូរហើយនៅតែមិនធូរសះស្បើយមែនដែរឬទេនេះណែគ្រឹមហ្វឺមិច3អាចជួយពុកម៉ែបានគឺគ្រាន់តែយកមកលាបតាមសរសៃជីបចរនោះជំងឺលោកអ្នកនឹងធូរសះស្បើយក្នុងរយៈពេល2សប្តាហ៍មិនបាច់លេបមិនបាច់ផឹកនិងមិនបាច់វះកាត់គ្រឹមហ្វឺមិច3ជួយសម្រួលបញ្ហាជំងឺដូចជាឈឺសន្លាក់លើសឈាមស្ទះសរសៃឈាមខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងស្លាប់មួយចំហៀងខ្លួនទុនដៃទុនជើងរមួលក្រពើចុកសរសៃឬដងបាតឬដងច្រមុះដុសសាច់ច្រមុះអាឡែស៊ីច្រមុះបញ្ហាថ្លើមគ្រប់ប្រភេទទឹកនោមផ្អែមក្រពះពោះវៀនបាយមិនបានសម្រានមិនលក់និងជំងឺរ៉ាំរ៉ៃជាច្រើនមុខទៀតដែលរៀបរាប់មិនអស់ជម្រាបសម្រាប់ពរដល់អធិតិជនទាំងអស់ដែលបានប្រើប្រាស់ឆ្នាំហ្នឹងណាអញ្ចឹងអាត្មាដែលពនាមដែលតាមភិរៈដែលជួទុនគង់ពូសប្តាហ៍នេះនៅវត្តព្រះពុទ្ធសុទ្ធិរាមហៅវត្តស្ទឹងកណាទេពូភូមិស្ទឹងឃុំតោងតឡាចស្រុកស្រីសន្ធោខេត្តផែនកំពង់ចាមពូណាពូតាំងពីអាត្មាចាប់ផ្ដើមប្រើផលនេះឬដងអាត្មាបានកៅឬដងនោះយូរឬដងបានពូណាមកកៅឬដងបាននោះយូរឆ្នាំហើយតាំងពីយុគខ្សែជាងនោះតែប្រើលទ្ធផលតែមុននោះប្រើអស់ច្រើនតាំងពីចូលទៅពេទ្យចាំដកនេះមិនឃើញថាវាអត់មានសិទ្ធិភាពណាបើដល់ឆ្នាំនេះលទ្ធផលនេះហ្នឹងមានអត្ថភាពច្រើនមែនទែនអាត្មាប្រើទៅអាចថាវាបាត់មែនវាសិទ្ធិភាពក៏មានសិទ្ធិភាពមែនប្រើចំនួនអស់តែមកខ្លងគឺបងបាត់បងប្រើអស់មកខ្លងហើយក៏បាត់អាការៈបងបាត់អាការៈដូចថាចេញលៀនចេញនេះទៅវាបាត់កហល់កហាយក្នុងបាត់ហ្នឹងគឺឃើញថាបាត់មែនមិនឃើញថាបាត់បាត់មែនហ្មងបងបាត់មែនហ្មងជាទៅថាយ៉ាងយ៉ាងណាហើយក្រៅពីបញ្ហារឿងបាត់តើព្រះអង្គមានបញ្ហាអាពាធអីផ្សេងទៀតទេបងគ្មានទេមានតែបើសំខាន់ឬដងបាទហ្នឹងបងអូតែបែកមកមុខឃើញហើយឬដងបាទហ្នឹងវាធ្ងន់ធ្ងរជាងគេយូរហើយចុះលើថាព្រះអង្គមានបញ្ហាសើស្បែកក៏សើស្បែកហ្នឹងពុំឲ្យព្យាបាលរាល់ថ្ងៃហ្នឹងកណាតែបងអូហើយសំខាន់ឬដងបាទឬដងបាទកណាកាលណាឬដងវាអត់ទាន់នេះវាធ្វើទុកបងស្របបែបស្របយ៉ាងឲ្យសឹងមនុស្សគុំមានស្អីគេមានធ្វើទុកដែរហ្នឹងបងអរងគួយឫថាបន្ទប់បងចូលទៅបន្ទប់ទឹកអីហ្នឹងទៅយូរយូរកណាកណាក៏យូរយូរណាស់ឥឡូវនេះស្រួលបួលប្រកាយដល់បានប្រើឆ្នាំហ្នឹងទៅឃើញថាវាស្រួលកណាអត់មានបបាក់អីអត់ទេ
កណាកណាពួកការដែលឈឺចាប់ក្នុងតាមបាតអីគឺអត់ដែរស្មើយមកពួកធម្មតាយើងបត់ចូលក្នុងទប់ទឹករឿងអីមិនយូរតែណាពួកយូរអត់មានធ្លាក់អីដោយការមុននេះពួកឃើញតែរៀបអំចាស់ខ្លួនយើងយើងដឹងហើយណាពួកប្រើដឹងតែអូប្រើឆ្នាំនេះមានសត្វភាពមែនតាំងពីប្រើមកវាឃើញបានជាឃើញបាននេះមែនអត់ដល់រៀបហ្មងដូចយើងកាត់បងដូចយើងកាត់ពីបាតចេញស្អាតហ្មងកណាកណាម្ចាស់រាល់ដងយូណាជាទៅយូណាមកជា3អីក៏មានដែរកណាចេញទៅជើងឆ្កែពួកអាត្មាពួកអាត្មាសាមឺសាព្យាបាលដែរដូចអាត្មាបានជំរាបចឹងកណាដែរពូមុនមុនតាំងពីគ្រូកាត់គ្រូអីដាក់នេះអីមិនមិនទៅគឺយើងអត់មានសើសិតភាពហ្មងនៅតែដែរកណាតែយើងជិបទៅដាច់អាត្មាលៀបដូចថានិយាយអស់គេខ្មាស់ទៅមើលដល់ស្រួលគូយោងរឿងអីមិនស្រួលលៀបកណាស្ងាត់ស្ងាត់បិទបន្ទប់ផ្លប់ស្ងាត់ស្ងាត់បិទបន្ទប់ដាក់ផ្លប់គ្មានពោគ្មានមកសើមកណាកណាពោមកសើយើងទៅវាសនុកវាសនុកថែបងមានអីផ្ដាំផ្ញើទៅពុទ្ធបរិស័ទទាំងក្នុងក្រៅប្រទេសទេអូចឹងអាត្មាសូមជម្រាបនឹងចម្រើនពរដល់អធិតិជនទាំងអស់ហើយញាតិញោមជាពុទ្ធបរិស័ទនៅក្រៅប្រទេសក្តីក្នុងប្រទេសក្តីឆ្លងទ្វីបឆ្លងប្រទេសទី3ក្តីនោះណាពូឥឡូវបានដឹងដំណឹងដល់ច្រើនណាស់ពូតាមទូរស័ព្ទទូរស័ព្ទអីចឹងទៅអាត្មាសូមជម្រាបពរដូចអាត្មាបានប្រើឆ្នាំនេះឃើញថាស័ក្តិសិទ្ធិមែនពូអត់មានខ្លែងបន្លំអត់មានអីទេហើយមិនមែនមកជួលអាត្មាឲ្យនិយាយដែរនេះអើពូអាត្មាបានប្រើប្រាស់ផលិតផលហ្នឹងពិតប្រាកដមែនបែបហ្នឹងហើយជាក់ស្ដែងជាក់ស្ដែងមកគឺអាត្មាបានប្រើប្រាស់នៅឆ្នាំនោះឃើញថាវាជាបានស្រួលពូអត់មាននេះបាទអស់តែមកខ្លងផងគឺតែបានស្រួលពូអញ្ចឹងដូចអាត្មាបានជំរាបហើយជំរាបទៀតដូចថាពុទ្ធបរិស័ទថាអញ្ចឹងចុះដែលឆ្លងប្រទេសទី3ក្រៅប្រទេសក្តីក្នុងប្រទេសក្តីអធិតិជននេះដែលត្រូវការជាវឆ្នាំដូចជារឺដងបាទជាយូរខែឆ្នាំមកហើយក្តីជាប្រើប្រាស់ឆ្នាំណាដែលមុននោះឬថាมันមានសិទ្ធិភាពនឹងសូមអញ្ជើញមកប្រើប្រាស់នៅឆ្នាំនេះអឺដូចឆ្នាំនេះទៅមានសិទ្ធិភាពពិតប្រាកដមែនបងណាលោកអ្នកអាចខកកំងមកកាន់ពេករបស់យើងខ្ញុំជិះវៀងទិញចំរបស់ខ្លែងខ្លាយយើងខ្ញុំមានសេវាកម្មដឹកជញ្ជូនទូទាំង25ខេត្តក្រុងដែលឥតគិតថ្លៃគ្រីម Formic 3មិនបាច់លេបមិនបាច់ផឹកនិងមិនបាច់វះកាត់គឺបងប្អូនគ្រាន់តែលាបតាមសរសៃជីបចរតែប៉ុណ្ណោះ